អនុញ្ញាតនឹងគោរពជំរាបសួរដល់ប្រិយមិត្តដែលកំពុងតាមដានបាទទស្សនាជាមួយនឹងកម្មវិធីព័ត៌មានកីឡាអន្តរជាតិបាទរបស់ GOT 55 Media បាទថ្ងៃនេះនាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាទៅតាមដានជាមួយនឹងព័ត៌មានកីឡាអន្តរជាតិតាក់ទងជាមួយនឹងកីឡាកររបស់បិសាចក្រហម Manchester United ដែលបានចាក់ចេញពីក្រុមទៅធ្វើទុកបុកម្នេញនៅក្នុង Champions League កីឡាករ Lenga កីឡាករ Hojlund កីឡាករ Sabitzer រួមជាមួយនឹងកីឡាករ Marco Rashford សុទ្ធតែជាកីឡាករដែលធ្លាប់លេងឲ្យក្រុមបិសាចក្រហម Manchester United ពួកគេសុទ្ធតែទទួលបាននៅបាទពានរង្វាន់ Man of the Match សម្រាប់ការប្រកួតនៅក្នុងពានរង្វាន់ Champions League យើងឃើញថា Anthony Lenga ពិតជាលេងបានល្អមែនទែនជាមួយនឹងក្រុម Newcastle ដែលធ្វើឲ្យ Newcastle បាទឈ្នះទៅលើក្រុម Union បាទដោយលទ្ធផល4-0 ឯ Hojlund បាទធ្វើឲ្យ Napoli បាទយកឈ្នះ Sporting 2-1 ឯ Sabitzer បាទធ្វើឲ្យ Dortmund យកឈ្នះ Bilbao ដោយលទ្ធផល4-1 ហើយបើទោះបីជា Rashford បញ្ជូនបាល់ឲ្យ Ferran Torres ចាញ់នៅក្នុងការប្រកួតទល់នឹង PSG ក៏ដោយក៏គេពិតជាធ្វើបានល្អមែនទែនគួរបញ្ជាក់ផងដែរថាកីឡាករដែលចាក់ចេញពីក្រុមបិសាចក្រហម Manchester United សុទ្ធតែលេងបានល្អតើនេះឬមកពីកីឡាករឬមកពីធនធានក្លឹបបាទគណៈពេលនេះព័ត៌មានកីឡាអន្តរជាតិរបស់ website កំសាន្តបាទក៏ FIFA ក៏ឈានចូលដល់ទីបញ្ចប់តាមដានទស្សនាបាទជាមួយនឹងការផ្សាយបន្តផ្ទាល់កីឡាអន្តរជាតិបាទរបស់ 55 Media ដើម្បីទទួលបាននៅរង្វាន់ជាច្រើនដូចជាអាយុក៏ដូចជាការប្រកួតពិសេសហ្នឹងទទួលបានដល់ទូរស័ព្ទដៃឯណោះបាទគណៈពេលនេះខ្ញុំបាទនៅក្រុមការងារបាទសូមអរគុណបាទសូមជម្រាបលា